នេះអញ្ចឹងខ្ញុំសូមបង្ហាញពីរបៀបក្នុងការ download Visual Studio Free យកមកប្រើប្រាស់ដោយមិនត្រូវការ license អញ្ចឹងដំបូងយើងទៅ search នៅក្នុង Google ទៅបាទអញ្ចឹងក្នុង Google យើងវាយពាក្យបាទ Visual Studio Community download បាទយក2022តាមទៀតចុចលើ link ដំបូងគេហ្នឹងទៅតាមទៀតយើងអាច scroll មកក្រោមគេ import អញ្ចឹងនេះជា edition របស់ Visual Studio យើងមាន Visual Studio Enterprise Professional ហើយនិង Community ហើយពីរនេះអស់លុយមួយនេះ free ទេចុចលើ free download ហ្នឹងមកហើយយើងអាចសិក្សាបន្ថែមពីការប្រើប្រាស់ Visual Studio បានតាមរយៈវីដេអូ clip ដែលគេបានដាក់ជូនយើងនៅក្នុង website របស់ Microsoft ហ្នឹងយើងអាច develop ជា Windows Desktop App ជា class library ជាយើងអាចមើលលើវីដេអូរបស់គេបានបន្តមកទៀតយើងអាចមើលត្រង់ install Visual Studio នេះយើង click នៅត្រង់ link ដំបូងនេះមកបន្តមកទៀតយើងមានប៊ូតុង download Visual Studio ហ្នឹងយើងអាចចុចត្រង់ហ្នឹងឲ្យហើយក៏បានឬក៏យើងអាចអានតាក់ទងជាមួយនឹង step by step របស់គេថាយើងត្រូវពិនិត្យមើលអីខ្លះដើម្បី install អញ្ចឹងយើងត្រូវមើល system requirement ត្រូវមាន Windows update ត្រូវ reboot server ត្រូវមាន space ត្រូវមានអីចឹងទៅអញ្ចឹងយើងអាច click download ចឹងមកហើយពេល install ត្រូវមាន step by step អីខ្លះអញ្ចឹងបើយើងចង់អានក៏អានបើយើងចង់ follow step របស់ខ្ញុំក៏បានដែរអញ្ចឹងខ្ញុំ download វាខ្ញុំយក community edition ខ្ញុំយក free download បាទអញ្ចឹងវា download ឲ្យយើងហើយអញ្ចឹងខ្ញុំ open វាអញ្ចឹងនេះ software របស់យើងខ្ញុំ install វាមកVisual Studio installer before you get started you need to set up a few things so that you can configure your installation continue មកអញ្ចឹងវា download ឲ្យយើងហើយតែនឹងមុននឹង install វា download component វាត្រូវការហើយវា run install ឲ្យយើងចង់ install software អី install code អីដែលវាត្រូវ support យើង tick តាមនឹងទៅវានឹង install ឲ្យយើងហើយ space តិចជាង Visual Studio 2 នេះVisual Studio 2 ដែលយើងបានឃើញ Enterprise ជាមួយនឹងProfessional នេះបើសិនបើយើងទៅ download តាម website pirate ក៏ដោយក៏ space វាស៊ីធំក៏ software វា 22GB បាទដែរដល់ពេលដាក់ install ហើយ space ប្រហែលជាចូល 40 ទៅ 50GB ក៏មិនដឹងដែរអញ្ចឹងយើងប្រើ community ទៅវាអស់ space តិចអញ្ចឹងយើងរងចាំមើលផ្លែតទៅThe following ID could not be installed. Microsoft Studio workload is no matching workload component. Okay. អញ្ចឹងមិនអីទេអញ្ចឹងមកដល់ផ្ទាំងបន្ទាប់នេះវាសួរយើងថាយើងចង់ install អីខ្លះទៅលើ Visual Studio នេះអញ្ចឹងយើងចង់យកវាមកធ្វើទៅសេ ASP.NET ក៏អត់យើងយកមកសេ JavaScript ក៏អត់ Node.js ក៏អត់យើងចង់សរសេរ .NET development សម្រាប់ desktop ឬក៏សម្រាប់ mobile អត់អញ្ចឹងយើង tick ទៅតាម component ដែលយើងត្រូវការអញ្ចឹងដូចក្នុង case របស់ខ្ញុំគឺខ្ញុំត្រូវការសរសេរ .NET សម្រាប់ទាំង desktop អញ្ចឹងក្នុង desktop ខ្ញុំអាច tick នៅត្រង់កន្លែងនេះមួយបាទ .NET Desktop Development នេះបើសិនមកខ្ញុំត្រូវការសរសេរជាមួយ ASP.NET ឬក៏ Web ខ្ញុំ tick នេះមួយទៀតដល់ពេលយើងត្រូវការ develop game យើងអាច tick ជាមួយ Unity នឹងបានតែបើសិនបើយើងអត់ទេខ្ញុំ tick យកទៅ2នឹងចុះអញ្ចឹងយើង tick 2នេះវាប្រាប់យើងនៅផ្នែកខាងឆ្វេងនេះថាយើងត្រូវ install អីខ្លះណាអញ្ចឹងវានឹង install .NET Framework version 8អីចឹងទៅឲ្យយើងដល់ពេលមួយនេះវានឹង install អីបន្ថែមឲ្យយើងខ្លះអញ្ចឹងវានឹង list down នៅនេះហើយ
ចឹង space.c នៅពេលដែល install ហើយនេះប្រហែលជា 11G ណាចឹងយើងអាចរើសយកពី install បាន loading នេះទៅចឹងវានឹងដំណើរការ install ឲ្យយើងហើយចឹងវានឹង download បណ្ដា install ឲ្យយើងបណ្ដាចំណាយពេលប្រហែលជាយូរគ្រាន់ដែរអាស្រ័យលើល្បឿនអ៊ីនធឺណិតបើល្បឿនយើងលឿនក៏ install លឿនទៅបើល្បឿនយើងយឺតក៏តាមនឹងទៅអញ្ចឹងខ្ញុំសូមផុសវីដេអូទៅនឹងសិនឲ្យវា install ឲ្យឆាប់ខ្ញុំនឹងបន្តវីដេអូនឹងទៅទៀត